សួស្ដីគុំ Channel វិស័យខ្មែរថ្ងៃនេះខ្ញុំមានកិត្តិយសនៅបង្ហាញពាក្យមួយបាទគឺពាក្យថាគុជបាទគុជបាទដែលយើងសរសេរកនឹងចនឹងកនឹងចបន្តបាទតើពាក្យនេះមានអត្ថន័យខុសគ្នាយ៉ាងដូចម្ដេចដូចម្ដេចបាទ ចឹងបន្តទៅទៀតយើងនឹងមើលពាក្យថាកនឹងចបាទដែលយើងហៅថាគុចឬកជួនកាយើងហៅថាកកជៈកកជៈប៉ុន្តែយើងចូលចិត្តប្រើពាក្យថាគុចច្រើនជាងបាទស្រួលហៅស្រួលហៅណាស្រួលហៅចឹងសង្ឃទាយទាំងអស់គ្នាមើលតើគុចកនឹងចមានន័យដូចមួយដែរ បាទកនិងចគុជមានន័យថាដំរីដំរីប៉ុន្តែពាក្យនេះច្រើនប្រើសម្រាប់ប្រើក្នុងការក្នុងកំណាព្យផ្សេងៗបាទកំណាព្យផ្សេងៗមួយទៀតយើងនឹងឃើញពាក្យកនិងចបន្តដែលយើងអានថាគុជដែរបាទគុជដែរ អញ្ចឹងតាមានមាននៃដោយម្ដេចបាទបកនិងចបន្តគុចបាទគុចមតថកជាដុំដូចជាពកមានសាច់រឹងដូចកៅកើតមានក្នុងសររិរាកាយឬក្នុងកបានៃសัตว์ទាំងឡាយបាទ បាទយើងនិយាយពេតនេះយើងឆ្លោបលឺពាក្យថាកុជខ្ចងបាទកុជខ្ចងដែលយើងយកមកធ្វើមុំមូលដូចក្នុងរូបអញ្ចឹងបាទចំណាយនៅរូបនៅលើជីងជីងនេះក៏ជាកុជខ្ចងដែរបាទកុជខ្ចងបាទដែលមានតម្លៃខ្ពស់ណាបាទរូបនៅខាងលើជីងជីងបាទអញ្ចឹងយើងមានពីរកកនិងច ដែលប្រែថាដំរីកនឹងជបន្ទောက်មានន័យថាវធកជាដុំដូចជាពកមានស ਾਇ រឹងដោយកៅកៅក្នុងសាររិយរកាយឬក្នុងក្បាលនៃសត្វទាំង lain ដល់វៃងាយចាំពីនេះខ្ញុំនឹងមានពាក្យមួយលបាស់បាទសម្រាប់ងាយយល់ងាយចាំកជបន្ទောက်ជាកុយខ្សង គោចរ atra2 ជាតម្រៃបាទអរគុណចំពោះការទស្សនាដោយយោទត្រាសូមអរគុណច្រើន